បាទសូមស្វាគមន៍សម្រាប់លោកអ្នកបងប្អូនដែលនិយមស្រឡាញ់ឧបករណ៍តន្ត្រីសម័យតាមរយៈអកកាដង់បាទថ្ងៃនេះខ្ញុំសូមលើកយកបទចម្រៀងមួយមកបង្ហាញលោកអ្នកបងប្អូនក្នុងការទន្ទុលលោកអ្នកបងប្អូនលក្ខណៈងាយងាយស្រួលស្រួលបាទសម្រាប់លោកអ្នកបងប្អូនដែលចង់ចង់លេងចេះលេងបទបាត់ខ្មែររមវងក្បាច់សារវ័នបាទអញ្ចឹងនៅថ្ងៃនេះខ្ញុំសូមបង្ហាញនៅបទចម្រៀងដែលមានចំណងជើងថារថយន្តថ្មីបាទអ្នកបងប្អូនបានជ្រាបបទនេះដែរទេរថយន្តថ្មីបាទនេះជាណោតជាណោតបទចម្រៀងរថយន្តថ្មីចង្វាក់រមវងហើយគេបានបញ្ជាក់ហើយគឺតុងសល់ហើយក្នុងល្បឿន130ហើយបទនេះយើងច្រៀងប្រហែលជាលោកអ្នកបងប្អូនធ្លាប់ឮដែរបាទលោកតាសុនសិសមុទ្រនិងលោកយាយប៉ែនរ៉នគឺផងស្មាំងដែលឮអូនស្រីឡានថ្មីរួមរៀងសង្ហាបាទនេះជាបទចម្រៀងខ្លីៗងាយងាយដែរលោកគ្រូសោមរទ្ធីដែលលោកគ្រូបានរៀបចំហើយនៅក្នុងនេះប្រហែលជាមិនបានគ្រប់ជ្រុងជ្រោយទេប្រហែលជាលោកអ្នកខ្លះធ្លាប់ខមមិនមកដែរដូចជាមិនបានគ្រប់ជ្រុងជ្រោយទៅតាមលក្ខណៈសំខាន់នៃចរិតបត់ដើមប៉ុន្តែខ្ញុំចង់ជម្រាបលោកអ្នកបងប្អូនឲ្យដឹងថាការរៀបចំបែបនេះលក្ខណៈងាយងាយស្រួលស្រួលសម្រាប់អ្នកលោកអ្នកបងប្អូនទើបគណៈ beginner សម្រាប់ថ្នាក់អកដង់ថ្មីថ្មីដំបងដំបងចង់រៀនលេងបាទឧបករណ៍តន្ត្រីសម័យតាមយកអកដង់អញ្ចឹងណោតនេះក៏អាចជួយរំលែកក្នុងការលេងលោកអ្នកបងប្អូនបានដែរបាទអញ្ចឹងបទចម្រៀងនេះគឺតងសល់អញ្ចឹងដូចខ្ញុំបានពន្យល់កន្លងមកតាកតងនឹងរបៀបនឹងការលេងតងសល់ជាដំបូងលោកអ្នកបងប្អូនអាចរត់ gam scale បាទរត់ gam scale តងសល់ major បាទហើយអាចយើងដឹងថាតងសល់ major យើងមានសល់មានឡាម C minor do re mi minor fa minor សល់ហ៎បាទបាទអូខេបាទបាទអានោះគាត់ថាយើងត្រួសត្រួសបាទលោកអ្នកបងប្អូនបានធ្លាប់ជួបមកហើយមេរៀនកន្លងកន្លងមកដែលខ្ញុំតែងតែបញ្យលប៉ុន្តែអ្វីដែលសំខាន់តុងសល់ម៉ាសឺគឺមានដកសល់ម៉ាសឺដូម៉ាសឺរេ7នេះគឺជាអាកอร์ดដែលសំខាន់បំផុតដែលស្ថិតនៅក្នុងតុង major 5 7អញ្ចឹងខ្ញុំសូមបង្ហាញការលេងជូនលោកអ្នកបងប្អូនមកលោកអ្នកបងប្អូនខ្លះដែលចេះមើលណោតភ្លេងលោកអ្នកបងប្អូនខ្លះមិនទាន់ចេះមើលណោតភ្លេងអញ្ចឹងក្នុងទំព័រទី48បទទី23ប្រសិនបើលោកអ្នកបងប្អូនចង់រកឬក៏ចង់ជាវបាទនេះគឺជាបទចម្រៀងរបស់លោកគ្រូសាមរធីបាទដែលលោកគ្រូបានបំពេញសម្រាប់ថ្នាក់ដំបូងថ្នាក់បឋមសិក្សាចឹងលោកអ្នកអាចរកជាវនៅតាមសាលារបស់យើងខ្ញុំគឺសាលាតន្ត្រីមហារិទ្ធបាទមហារិទ្ធ Music School យើងមានអាសយដ្ឋានបាទលេខទូរស័ព្ទលោកអ្នកបងប្អូនអាចស្វែងរកនៅតាម Facebook YouTube Channel ឬក៏ទៅតាម Page របស់យើងបាទនឹងមានលេខទូរស័ព្ទផងដែរបាទសូមអរគុណខ្ញុំនឹងលេងបទនេះយឺតយឺតមួយមួយទៅតាមទម្រង់ដែលលោកគ្រូបានសរសេរចឹងលោកអ្នកបងប្អូននឹងឃើញហើយ Right Hand បាទនេះគឺជាលេខម្រាមដៃហើយនេះជាណោតរេស៊ីស៊ីស៊ីមីរ៉ាស៊ីឡាសល់ឡាសមីសល់បាទយើងមានណោតប្រភេទណោតខ្មៅតម្លៃ1ពេលណោតសតម្លៃ2ពេលបាទលោកអ្នកបងប្អូនដែលបានធ្លាប់រៀនលោកអ្នកបងប្អូននឹងបានជ្រាបអញ្ចឹងខ្ញុំអាចលេងត្រួសត្រាសហើយខ្ញុំនឹងប្រគំនៅតាមចង្វាក់រមវងតែម្ដងបាទខ្ញុំអញ្ចឹងចង្វាក់រមវងល្បឿន130បាទអញ្ចឹងខ្ញុំសរេនៅក្នុង tempo បាទលោកអ្នកបងប្អូនប្រើយ៉ាងមហា F950 F970 បាទយើងនឹងឃើញពាក្យមួយ tempo ឬក៏ occasio ក៏បានមកអីផ្សេងៗក៏បានយើងងាកមក tempo សរេល្បឿនក្នុងល្បឿន130អញ្ចឹងខ្ញុំដាក់ metronome 1 2 3 4 1បាទអញ្ចឹងយើងអាចតាមដាននៅក្នុង beat របស់យើងបាទ1 2 3 4 1 2 3
េអញ្ចឹងនេះគ្រាន់តែជាការប្រកបណោតបង្ហាញលោកអ្នកបងប្អូនអញ្ចឹងយើងជ្រើសរើសយកចង្វាក់រំវង់លោកអ្នកអាចចូលមកនៅក្នុង user អញ្ចឹងនៅក្នុង user លោកអ្នកប្រសិនបើមានចង្វាក់ច្រើនប៉ុន្តែនៅក្នុងនេះខ្ញុំបានរៀបចំចេញជា folder រួចជាស្រេចអញ្ចឹងខ្ញុំចូលមកក្នុង folder រំវង់ហើយខ្ញុំ select ចង្វាក់រំវង់បាទល្បឿននៅក្នុងនេះគឺ140លើសទៀតអញ្ចឹងខ្ញុំបន្ថយឲ្យហើយបាទអញ្ចឹងខ្ញុំតេសបាទដូចជាខ្លាំងអញ្ចឹងខ្ញុំបន្ថយ volume នៅក្នុង style បាទអញ្ចឹងខ្ញុំអាចរើសសំឡេងមិនខ្ញុំរើសសំឡេង piano អញ្ចឹងប្រសិនបើខ្ញុំស្រឡាញ់សំឡេង accordion បាទឬក៏សំឡេង guitar អូខេនេះតាមចំណង់ចំណុចចិត្តរបស់លោកអ្នកបងប្អូនអញ្ចឹងយើងមើលទម្រង់បទរបស់យើងដែលលោកគ្រូសរសេរអញ្ចឹងលោកអ្នកបងប្អូនឃើញប្រភេទណោតដែលនឹងចេញមុនមួយចង្វាក់បែបនេះហើយយើងប្រើតម្លាក់អាកងនៅចំចង្វាក់ដើមចង្វាក់ទី1អញ្ចឹងយើងមាន2របៀបខ្ញុំចង់ណែនាំលោកអ្នកបងប្អូនរបៀបថាតើគេលេងយ៉ាងម៉េចអញ្ចឹងទម្រង់ទី1យើងលេងតាមហៅថាធម្មតាទម្រង់ទី2គឺយើងលេងទៅតាមទម្រង់ lead in តើខុសគ្នាយ៉ាងម៉េចប្រសិនបើយើងលេងទម្រង់ lead in មានថាដៃស្ដាំនឹងចេញទៅជួបនឹងដៃឆ្វេង together មានថាជាមួយគ្នាបាទអានេះហៅថាទម្រង់ lead in មានន័យថាអញ្ចឹងខ្ញុំចុច stand by បាទបើអាកោអានេះហៅថាទម្រង់ lead in ប្រសិនបើខ្ញុំជ្រើសរើសយកទម្រង់ធម្មតាខ្ញុំអាចចុច start stop មុន1មឺជាឬក៏2មឺជា1 2 3 4 roll អញ្ចឹងលោកអ្នកបងប្អូនជ្រើសរើសយកចំណុចមួយណាក៏បានដែរសម្រាប់ក្នុងការលេងដំបូងគេអញ្ចឹងខ្ញុំអាចលេងក្នុងទម្រង់បែប lead in មានណាខ្ញុំលេងដៃស្ដាំទៅមុនហើយដៃឆ្វេងរងចាំទទួល stand by បាទយើងមាន intro 1 2 3នៅបបអូនបានយល់ហើយអញ្ចឹងខ្ញុំប្រើទម្រង់មួយទៀតហើយខ្ញុំប្រើអុកដែរនៅក្នុងទម្រង់បត់របស់យើងគេមានសញ្ញាដែលលោកគ្រូទៅសេអុកផាំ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 យាបងអូខេអញ្ចឹងខ្ញុំប្រើទម្រង់បែបធម្មតាគឺខ្ញុំចាញ់1 2 3 4 1 2 3អញ្ចឹងនេះជាទម្រង់បែបធម្មតាសាមញ្ញសាមញ្ញងាយងាយសម្រាប់បងប្អូនបងប្អូនដែរតែងតែព្យាយាមក្នុងការអនុវត្តតាមរយៈអកដង់ហើយប្រសិនបើលោកអ្នកបងប្អូនចំណាប់អារម្មណ៍សូមលោកអ្នកបងប្អូនអាច comment ឬក៏ message នៅក្នុង channel របស់យើងខ្ញុំហើយឬក៏តាក់ទងតាមលេខទូរស័ព្ទ09244844 09344224បាទមហារដ្ឋមញ្ញុសស្គាល់យើងខ្ញុំស្វាគមន៍រីករាយក្នុងការឆ្លើយតបរាល់សំណួរផ្សេងផ្សេងរាល់បទផ្សេងផ្សេងងាយងាយស្រួលស្រួលដើម្បីឲ្យលោកអ្នកបងប្អូនអាចនឹង
ព្យាយាមនឹងការហាត់លេងនៅឧបករណ៍អកកដងនេះបានយ៉ាងស្រួលបាទហើយសម្រាប់ថ្នាក់អកកដងយើងខ្ញុំបាទសូមអរគុណថ្លែងអរគុណដល់បងប្អូនដែលតែងតែនឹងគាំទ្របន្តទៀតដើម្បីខ្ញុំនឹងអាចធ្វើវីដេអូក្រោយៗទៀតសម្រាប់លោកអ្នកបងប្អូនផងដែរបាទសូមអរគុណសម្រាប់ពេលនេះមហារិទ្ធ Music School សូមជម្រាបលាសូមអរគុណ